ាទីពិភាក្សាអក្សរសាស្ត្រអក្សរខ្មែររុងរឿងដោយសារខ្មែរពុំហ៊ានបំបែឲ្យភ្លាត់ខំជនខ្មែរគ្រប់គ្នាទាំងស្រីប្រុសពុំហ៊ានបង្ខំអើយខូចបងជន់ខ្មែរស្រុងគ្នាលើកដំកើងដំឡើងពាក្យពេចន៍ដោយផ្ចិតផ្ចង់ខ្មែរជាក្រហមខ្មែរជាសង់ខំប្រឹងដំរងអង្សជាតិអង្សវិបត្តិអើយជាតិវិញបាត់ខ្ចាយខ្ចាត់រត់រាយខ្លាយឃ្លៀងឃ្លាតជាបឋមទូលព្រះបង្គំខ្ញុំប្រកាសសូមលំអលំអានកាយក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់សូមកាត់ថ្វាយបង្គំចំពោះសម្តេចព្រះតេរានុត្តរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងឡាយដែលលោកតែងតែបាននិយមតាមដានស្ដាប់នៅក្នុងកម្មវិធីទស្សនាទានអក្សរសាស្ត្រនេតិពិភាក្សាអក្សរសាស្ត្រដែលនៅក្នុងបន្ទប់ផ្សាយដសែនមនោរមមនោរមនីវេលាព្រឹកនេះដែលត្រូវនឹងថ្ងៃប្រហោះទី24ខែមេសាឆ្នាំ2014ទៅនឹងថ្ងៃ10រោចខែចែកឆ្នាំមមីឆស័កពុទ្ធសករាជ2557កម្មវិធីផ្សាយផ្ទាល់ចេញពីវិទ្យុ FM 108 MHz គឺមានប្រវត្តិមានរបស់ព្រះដេចព្រគុណព្រះមហាគឿនប៊ុនលៀងដែលជានាយកប្រតិបត្តិរងទី1ទទួលបន្ទប់ផ្នែកខាងបោះពុំនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំនិងព្រះមហាឆេងសវែងដែលជាប្រធានផ្នែកអក្ការវិរុទ្ធនៃសមាគមត្រួតត្រងការបោះពុំនិងអប់រំឥឡូវនេះគឺមានប្រវត្តិមានប្រគុណម្ចាស់ទាំងពីរព្រះអង្គក៏នៅទេសូមក្រាបថ្វាយបង្គំទៀតចាណាថ្វាយបង្គំណាក៏ពេលនេះសូមអនុញ្ញាតចម្រើនពរនិងជម្រាបជូនថាក្រោយពីរដូវកាលចូលឆ្នាំបានបែកគ្នាមួយរយៈពេលធំបណ្ដាហើយដូច្នេះវិលត្រឡប់មកវិញក្នុងនាមជាអ្នកមានតួនាទីក៏បានទទួលយកនៅនឹងតួនាទីរបស់ខ្លួនក្នុងការដំណើរការទៅនៅសកម្មភាពដើម្បីជាប្រយោជន៍ដល់សាធារណជន
ដល់មនុស្សម្នាទាំងឡាយទូទៅដើម្បីឲ្យបានស្ដាប់និងបានសិក្សារៀនសូត្រនៅក្នុងអ្វីដែលឲ្យឈ្មោះថាជាអសរសាស្ត្ររបស់ខ្មែរយើងឥឡូវនេះគឺខ្ញុំប្រកាសអាត្មាក៏សូមអនុញ្ញាតកម្មវិធីដើម្បីប្រគេនទៅដល់ព្រះមហាឆេងសវិញដែលមានប្រវត្តិមានក្នុងទីនេះគណៈព្រះមហាឆេងសវិញសូមកថ្វាយបង្គំទៀតណាសូមណាហើយសូមអនុញ្ញាតណាទូសួរឬក៏ប្រគេននៅសំណួរជាដំបូងនេះដោយសារតែព្រះមហាលោកទើបបានទទួលនៅរាជគណៈឋានកិត្តិយសអំពីគណៈសង្ឃនយុនៃព្រះរាជាណាចក្រកម្ពុជាដែលបានរៀបចំថ្វាយប្រគេនដល់ព្រះរាជបុគ្គលព្រះមហាឆេងសវែងនោះចង់សាកសួរបុគ្គលម្ចាស់ថាដែលបុគ្គលម្ចាស់បានទទួលគោរពងារកាលពីថ្ងៃម្សិលមិញនេះក្នុងរូបភាពបែបណាហើយការទទួលនេះថាដើម្បីប្រយោជន៍និងដើម្បីជាទិសដៅយ៉ាងដូចបដិជ្ញាដែរហើយក្រុមងារនោះមានងារយ៉ាងដូចបដិជ្ញាគណៈទានព្រោះដើម្បីឲ្យញាតិញោមដែលលោកបានស្គាល់ដែលលោកបានធ្លាប់បានឮធ្លាប់បានដឹងនោះឲ្យបានសាទរនិងត្រេកអរជ្រះថ្លាជាមួយនឹងដំណើរនៃការប្រព្រឹត្តរបស់ប្រគុណជាម្ចាស់ផងអានេះទី1ទី2ដោយលឺល្បីមកថាប្រគុណម្ចាស់មានកិច្ចរវល់គឺការគ្រប់គ្រងនៅពុទ្ធិកសិក្សានៅឯវត្តភេមខាងខណ្ឌពោធិ៍សែនជ័យអញ្ចឹងទេណាហ្នឹងហើយឬក៏បើមិនដូច្នោះទេគឺថាអាចនឹងទៅមុនទៅគង់នៅទីនោះហើយញាតិញោមខ្លះដូចជាអាដាមផាន់ផិនបាសកាសេងឌួងជាដើមលោកឆ្ងល់ថាជួបទៅគង់នៅទីនោះថាតើអាចរៀនសូត្រមុនមករៀនមកសូត្រពិសេសគឺរៀនបន្តថ្នាក់អនុបណ្ឌិតអសសាសអីយ៉ាងណាយ៉ាងណានោះថាតើនិមន្តមកទៀតឬក៏ឈប់សម្រាកហើយហើយនៅក្នុងទីនោះមានទូនាទីជាអ្វីដែរជាប្រគូសោតឬក៏ជាបច្ចតិកាឬក៏ជាសមាជិកសង្ឃក្នុងចំណែកនៃបកាណាអានេះគឺញាតិញោមលោកចង់ដឹងដើម្បីទីប្រយោជន៍ដើម្បីសេចក្តីសុខហើយម្យ៉ាងមួយទៀតនោះក៏ដើម្បីជាព័ត៌មានមួយឲ្យអ្នកដែលបានស្គាល់អលោកងាយនៅក្នុងការតំណាក់តំណងនឹងផ្ដល់នៅភាពរីករាយសន្និសីទជាមួយឲ្យកាន់តែប្រកាសឡើងកណាទានសូមរកនិមន្តជាបឋមខ្ញុំគុណាអាត្មាសូមនមស្ការអូនកាយក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះមហាប៉ែនវិបុលជាព្រះប្រធាននៃសមាគមត្រួតត្រងការបោះពុំនឹងអប់រំដោយសេចក្តីជ្រះថ្លានមស្ការព្រះមហាគឿនពលៀងដោយសេចក្តីជ្រះថ្លាពធារានុធារៈប្រសង់គ្រប់ព្រះអង្គចម្រើនពរញោមញាតិជាតិខេមរាទាយុទាយិកាបាសកបាសិកាសៃលវណ្ណសៃលវតីយុវណ្ណយុវតីកុមារាកុមារីញោមញាតិស្រីប្រុសទាំងអស់ដែលតែងតែតាមដានស្ដាប់នៅនេតិពិភាក្សាអក្សរសាស្ត្រខ្មែររៀងរាល់ថ្ងៃពុទ្ធប្រហ័សរយៈកាលកន្លងមកខ្ញុំកណាអាត្មាក្តីព្រះមហាថេរក្តីមានកិច្ចរវល់ក្នុងពិធីកម្មផ្សេងផ្សេងដូចជាពិធីបុណ្យចូលឆ្នាំខ្មែរជាដើមនោះឥឡូវនេះបានវិលមកជួបគ្នាជាថ្មីម្ដងទៀតចម្រើនពរជាស្រ័យប្រតិយទឹកចិត្តញោមញាតកណាគ្រប់ព្រះអង្គទាំងអស់ដែលទន្ទឹងរង់ចាំមិនមានចេតនាឯណានីមួយដើម្បីនឹងបំភ្លេចឬបងអាក់
បងអង្គរីរងមិនឲ្យកម្មវិធីនេះមានដំណើរការប្រព្រឹត្តទៅនោះទេដោយកលតិស័កឬពេលវេលាឥឡូវនេះខ្ញុំកណាថ្មាទោះបីជាមានការប្រទៀនថ្វាយនៅព្រះរាជាគណៈធនៈកិត្តិយសអំពីសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃរបស់ព្រះរាជាណាចក្រកម្ពុជាក៏ដោយក៏នៅតែមានចិត្តស្រឡាញ់នៅវប្បធម៌ប្រពៃណីរបស់ជាតិយើងដដែលហើយសម្តេចព្រះសង្ឃនាយកសម្តេចព្រះមហាសមេធាធិបតីនុនង៉ែតជាដើមសម្តេចព្រះពោធិវង្សអំលឹមហេងសម្តេចឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈាជាដើមបាននិមន្តយាងទៅកាន់ពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជានៅភ្នំឧដុង្គអន្តរនោះថ្ងៃទី10 20ណាថ្ងៃមុននេះថ្ងៃប្រមាណទេណាមុនមាន2ម្សិលមិញគេមានការប្រកាសជាផ្លូវការហ្នឹងនៅអគិរិការដ្ឋានកសិក្សាជាតិហើយខ្ញុំកណាថ្មានិងព្រះគ្រូធម្មវិបស្សនាប្រធានពុទ្ធមណ្ឌលវិបស្សនាទុរៈនោះពីព្រះអង្គត្រូវប្រកាសមុននៅឯពុទ្ធមណ្ឌលភ្នំឧដុង្គព្រះរាជទ្រព្យនោះណាហើយវាជាសារៈប្រយោជន៍សំខាន់សម្រាប់អ្នកសិក្សារៀនសូត្រដូចជាខ្ញុំកណាថ្មាក្តីវធារៈអង្គដតីផ្សេងផ្សេងទៀតក្តីនឹងគឺជាគ្រឿងលម្អទេណាប៉ុន្តែយ៉ាងណាក៏នៅតែណាមានកិច្ចដែលត្រូវអនុវត្តត្រូវធ្វើដោយប្រការណាគ្រប់ព្រះអង្គនឹងញោមញាតអញ្ចឹងដែរណានឹងប្រការមួយដោយសង្ខេបអញ្ចឹងទៅចុះនឹងមិនបាច់វែងឆ្ងាយទេព្រោះអាតួនាទីភារកិច្ចនេះមានកិច្ចដែលត្រូវធ្វើសម្រាប់ព្រះសង្ឃពុទ្ធសាសនាតទៅមុខទៀតឯកិច្ចមួយទៀតនោះដោយដែលព្រះមហាលោកមានព្រះសង្ឃដីកាថាត្រូវគ្រប់គ្រងនៅវត្តធម្មវិបស្សនារាមហាវត្តភីមឋិតនៅភូមិតភីមសង្កាត់កំបូលខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលរាប់ចម្ងាយពីទីក្រុងភ្នំពេញទៅ20គីឡូម៉ែត្រណា20គីឡូម៉ែត្រពីយើងនឹងទៅណាពីប៉ូសូលីដានឹងទៅហើយខ្ញុំកណាជាព្រះគ្រូសោតស្ដាំនៅទីនោះណាជានាយករងទី1ទទួលបន្ទុកបច្ចេកទេសណាហើយអញ្ចឹងទេសូមចម្រើនពរជម្រាបជូនញោមញាតទាំងអស់ឲ្យបានដឹងជ្រាបជាព័ត៌មានអំពីកិច្ចការសិក្សារៀនសូត្រនិងបើកបវេសនកាលនៅថ្ងៃខាងមុខនេះដោយព្រះគ្រូនាយកនិងជួបប្រជុំសាស្ត្រាចារ្យបង្រៀននឹងច្រើនដែរព្រះមហាថៃនៅសាលាខ្ញុំកណានឹងមានគ្រូដល់ទៅ12អង្គអ្នកណា12ព្រះអង្គអ្នកអញ្ចឹងឃើញថាឯសាលាពុទ្ធិកបឋមសិក្សាដេតេនឹងគឺមានច្រើនអស់ហើយគ្រូ3-4អ្នកនឹងនៅសាលាខ្លះតែមួយអង្គទៅគណិតវិទ្យាផងភាសាខ្មែរផងបាលីផងពុទ្ធសាសនាផងពុទ្ធប្រវត្តិផងពុទ្ធវិន័យផងបាននៅវត្តខ្ញុំកណានេះបើក3ថ្នាក់ណាថ្នាក់ទី1 40អង្គផ្លាយថ្នាក់ទី2 30អង្គថ្នាក់ទី3ជាង25ជាង20
រួមទាំងអស់ទៅវិចិត100អង្គដែរណាទាំងបធារៈទាំងគ្រូទាំងអីនៅក្នុងទាំងអស់ហ្នឹងហើយនឹងមានការបើកជួបប្រជុំសាស្ត្រាចារ្យនៅថ្ងៃសៅរ៍ទី26នេះពិភាក្សាពីកិច្ចការកម្មវិធីសិក្សាបើកបវេសនកាលយ៉ាងណាយ៉ាងណាណានឹងត្រូវប្រព្រឹត្តដំណើរការក្នុងឆ្នាំសិក្សា 2014-2015 នេះណាជំរំចាស់រៀនមុនទៅគង់នៅទីនោះតែណាមិនគង់មិនគង់ជាប់ទេព្រោះត្រូវបង្រៀន4សាលាទៀតទេបង្រៀននៅពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជនោះមកមុខតើផ្នែកអក្សរសាស្ត្របាលីឆ្នាំហ្នឹងគណៈទៀតគណៈហើយបង្រៀននៅពុទ្ធិកវិទ្យាល័យព្រះសរាអមរិតនោះមកផ្នែកទៅគណៈទៀតបង្រៀននៅពុទ្ធិកអនុវិទ្យាល័យមហាមន្ត្រីនោះមកផ្នែកទៅពីរឋានហើយនឹងបឋមសិក្សាហ្នឹង3ឋានហ្នឹងទៀតអញ្ចឹង4សាលាឆ្នាំនេះចឹងបានសេចក្តីថាមិនដាច់ចេញពីអវ័យដែលធ្លាប់គង់នៅវត្តសារាវ័នដៃជួរនោះទេណាហើយជាពិសេសនោះគឺដើម្បីបានធ្វើការងារនៅក្នុងសមាគមឯដែលលោកផាន់ផិននិងនាយញោមបាសិកាសេងដួងគាត់មានប្រសាសន៍ថាកុំឲ្យចោលអីឲ្យទៅជួយវិទ្យុយអីហ្នឹងធ្លាប់និយាយមើលខ្ញុំមកណាអញ្ចឹងណាគាត់ណែសុំអង្វរសុំចិត្តថ្លើមហ្នឹងថាកុំឲ្យចោលវិទ្យុប្រុសណែស្រឡាញ់ក៏ដូចជាពេញចិត្តនឹងការបកស្រាយអញ្ចឹងសូមឲ្យទៅជួយអញ្ចឹងនឹកដល់សម្ដីរបស់ញោមបាសិកានឹងគាត់មានការជ្រះថ្លាអញ្ចឹងមិនចោលទេណាមកភ្នំពេញហ្នឹងឥឡូវហ្នឹងវាពិបាកទៀតពិបាកត្រង់ថាមានម៉ូតូប៉ុន្តែវាពិបាកនឹងក្មេងដុបក្មេងអ្នកបើកបរហ្នឹងអញ្ចឹងអាចមកសឹងនៅកន្លែងហ្នឹង3យប់ទៅទៅឯនោះ3យប់ហ្នឹងទៅឯនេះ4យប់ទៅឯនោះ3យប់ទៅហ្នឹងវាមិនទៀងទេទេណាមិននៅទាំងស្រុងទេគឺច្រឡាត់ណាសូមអរគុណសូមអរគុណគណៈចិនអរគុណហើយយល់ថាប្រសិនបើព្រះមហាគុណវលៀងដែលស្ដាប់ទៅគឺយើងឃើញមានប្រយោជន៍សារៈនឹងច្រើនមែនទែនសម្រាប់ព្រះមហាឆេងសវែងណាងារហ្នឹងមានងារអ្វីដែរប្រណាណែព្រះសាសនៈសង្វរអញ្ចឹងទៅបើយើងហៅណាហើយបើយើងហៅអានេះមិនមែនមកអួតមកអាងអីទេប៉ុន្តែព្រះមហាថៃលោកមានប្រសង់ដីកាសួរទៅហើយថាបើយើងហៅថាព្រះសាសនៈសង្វរឆេងសវែងព្រះរីជាគណៈធនៈកិត្តិយសអញ្ចឹងទៅទៀតណាគណៈទៀតអាប៉ុន្តែមិនបាច់ហៅក៏បានគណៈទៀតអរគុណអានេះទៀតត្រូវគោរពទៅតាមអ្វីដែលជាច្បាប់ប្រទេសមួយដែលបានចែងអញ្ចឹងមានន័យថាយើងអាចហៅបានដោយព្រះសាសនៈសង្វរឆេងសវែងពរិជាគណៈធនៈកិត្តិយសគណៈនេះគឺជាងារថ្មីហើយក៏ងារបន្ថែមអំពីងារដែលមានជាព្រះភិក្ខុជាព្រះប្រធាននៃសមាគមត្រត្រង់ព្រះប្រធាននៃផ្នែកអក្រាវិរុទ្ធនៃសមាគមហើយក៏ជាប្រគ្រូសូត្រស្ដាំនៃវត្តភាពនោះផងដែរចឹងគេថាច្រើនណាស់ព្រះមហាគឺមុនលៀងហើយជាបានជាប្រគ្រូសូត្រស្ដាំនៅវត្តណាហើយនៅឬក៏មិនទាន់ទេអូអត់ទាន់ទេមកដល់ចំណុចនេះឥឡូវនេះយើងឃើញថារវល់ណាស់ព្រះមហាឆេងសវែងហើយស្គមអីចឹងផងអត់មានអ្នកបើកម៉ូតូអីជូនដំណើរទៅមកអីចឹងទៀតប៉ុន្តែយ៉ាងណាគឺថាវីរយៈការតស៊ូរបស់ប្រគុណជាម្ចាស់និងថិតថេរចេរកាលដើម្បីញាំងឲ្យបរិយាកាសនិងញាំងឲ្យកម្មវិធីយើងដំណើរការទៅប្រកបទៅដោយភាពជោគជ័យនិងភាពល្អប្រសើរនោះឥឡូវក៏លេចមកការកម្មវិធីរបស់យើងប្រសិនបើប្រិយមិត្តទាំងអស់ដែលបែកគ្នាយូរហើយនេះនៅក្នុងកម្មវិធីនេតិពិភាក្សាសរសាស្ត្រគ
ឺអាចអញ្ជើញចូលរួមបានដើម្បីសាកសួរនៅពាក្យពេចន៍ឯណាក៏បានហើយនៅឃ្លាប្រយោគឯណាក៏បាននៅអត្ថន័យយ៉ាងណាក៏បានគឺតាមរយៈប្រព័ន្ធទូរស័ព្ទទាំង3ប្រព័ន្ធគឺ099 998 108 023 78 98 108 010 22 11 08ណាសូមជម្រាបជូនមកសារជាថ្មីម្ដងទៀត099 978 108 023 76 78 108 010 22 11 08កណ្ដាលលេខកូដដែលបានទទួលវាថាគឿនបលៀងគឺថាបន្តដល់យ៉ាងណាយ៉ាងណាគឺថាសូមនិមន្តផ្ដល់លេខកូដបន្តកណ្ដាលសង្ស័យថាថ្មីទៀតយ៉ាងមកទៅឥឡូវនេះសូមទទួលខាង023មួយប្រព័ន្ធសិនពីកម្មវិធីសូមចម្រើនពរគឺកណ្ដាលសង្ឃកណ្ដាលកូនព្រះអង្គទៀតអើញោមមិនយាយបាយគ្នាមួយឆ្នាំនេះសុខសប្បាយណាកណ្ដាលគ្រុនពវៀនរបស់អង្គកណ្ដាលខុនលុយទៀតគ្រុនពវៀនហ្នឹងហើយដែលជាអាពាតមានជំងឺហ្នឹងហើយព្រះគ្រូសោតស្ដាមវត្តបទុមព្រះញាណវងក៏លោកមានអាពាតក្រុមរវៀននឹងដែរឃើញសម្រាប់សឹងនៅពេទ្យហើយជាទំតនិមន្តមកឬក៏មិនទាន់ទេដល់បាននិមន្តទៅសួរព្រឹកមិញនេះទៀតឥឡូវសូមលោកតាចាអូយសម័យតាចាក៏មិនលើកលែងទេណាហ្នឹងហើយហើយឥឡូវនេះមានអ្វីចង់ចូលរួមជាការសាទរជាមួយព្រះមហាចេងសវែងឬក៏ជាការសាកសួរអីយ៉ាងណាសូមអញ្ជើញលោកគ្រូចាបងណាណែខ្ញុំណាត្រេកអរណាគុណចាឲ្យហើយខ្ញុំកណាដូចជាស្រឡាញ់ព្រះអង្គមិនដឹងថាបានតែអីយើងមកប្រគិនឲ្យបានឃើញតូតឃើញនឹងសនេតផ្ទាល់តែខ្ញុំណាស្ទើតែទាំងថាណែណែវះពោះបង្ហាញមាត់ឆ្លាតរបស់ខ្ញុំណាបានស្ដាប់ទោះបីមិនបានចូលរួមទេប៉ុន្តែមានចិត្តស្រឡាញ់ផងណាព្រះអង្គយកចិត្តទុកដាក់ក្នុងអវិស័យអសរសាស្ត្រណាខ្ញុំណាមកចូលចិត្តហ្មងណាខ្ញុំណាចូលចិត្តណាតែឥឡូវខ្ញុំកណាណែសូមអនុគ្រោះពីកណាមចាស់គេលោកខ្ញុំកណាមានយោបល់ទៅនឹងការលើកលួអីចេះថាខ្ញុំកណាចងល់ទាំងប្រមាណហ្នឹងមិនមែនតែប្រយោជន៍ដើម្បីខ្ញុំកណាទេពេលខ្ញុំកណាសួរវាចំណេញទៅដល់ប្រិយមិត្តទាំងអស់ដែលអ្នកស្រឡាញ់ខាងវប្បធម៌ហ្នឹងព្រោះថាខ្ញុំកណាសួរទៅព្រះអង្គបកស្រាយមកខ្ញុំកណាក៏បានដឹងឯកូនចៅខាងក្រោយក្រោយហ្នឹងក៏ដឹងអញ្ចឹងមកខ្ញុំកណាឆ្ងល់អញ្ចឹងព្រះអង្គខ្ញុំណាស់ធ្លាប់រៀនពីដើមមកជួយអ្នកលអសលហ្នឹងណាអសលហ្នឹងវាធ្លាប់មានជើងឯដល់ឡាលើចំនួនក្រោយនេះក្មេងនេះក្រោយថាអសលអត់ជើងឯដល់អញ្ចឹងខ្ញុំមករៀនតអត់ច្រអត់ដែររកអានេះណាស់ណាងចាស់ណាសភៅបុរាណហ្នឹងវាអត់មានសភៅបោះស្មីវាអត់មានជើងមែនអញ្ចឹងខ្ញុំកណាចង់សួរថាតើពីដើមមកនោះណាហើយមានជើងហ្នឹងមែនឬក៏អត់តែខ្ញុំណាស់ច្បាស់ថាពីដើមមានជើងណាហ្នឹងមួយហើយមួយទៀតណាចុះសុំថ្ងៃមុនខ្ញុំកណាច្រឡំទេថ្ងៃមុនខ្ញុំកណាច្រឡំណាសុំកណាម្ចាស់អនុគ្រោះខ្ញុំកណាអាកណាច្រឡំចេះដើម្បីឲ្យយើងទាំងអស់នេះច្បាស់ទាំងអស់នេះច្រឡំថាឆ្នាំខ្ញុំកណាប៉ិតពុទ្ធិកាកណាម្ចាស់ថាឆ្នាំដែលមានឯកសារអត់អញ្ចឹងខ្ញុំណាដែលលើកពីឆ្នាំជូតឆ្នាំជូតអត់មានឯកសារទេបងតែខ្ញុំណាចាថា73ឆ្នាំហ្នឹងគឺមិនមែនឆ្នាំជូតទេមានឆ្នាំឆ្លូវណាឆ្នាំ6ឆ្នាំឆ្នាំជូតអត់មានឆ្នាំឆ្លូវឆ្នាំថោះឆ្នាំមសាញ់ឆ្នាំមមែណាហើយឆ្នាំអីទៀតខ្ញុំណាអត់បានថាប៉ុន្តែឆ្នាំដែលមានឯកសារ6ឆ្នាំអញ្ចឹងបានទៅពាក់ព័ន្ធផងកាលណាចាស់យកអរិញពាក្យខ្ញុំកណាទៅពាក្យសារជាមួយលោក
អដែងខាងអដែងសង្គ្រាមនោះខ្ញុំណាពុទ្ធកម្មគណៈណាគណៈកម្មណាចាស់ថាខ្ញុំណាច្រឡំថាខ្ញុំណានិយាយនេះនិយាយពីឆ្នាំដែលមានឯកសារហើយឆ្នាំដែលអត់ឯកសារខ្ញុំណាអត់និយាយទេខ្ញុំណាចូលរួមមិននឹងសុំស្វាគមន៍ខ្ញុំសុំអើលោកគ្រូអាចារ្យសុំសួរបន្តិចមើលពាក្យដែលលោកគ្រូអាចារ្យថាមានអសលឡហ្នឹងពាក្យអីគេមើលមានជើងឡបាទយើងជិះជំនះទាំង33ទូដល់កាលណាខ្ញុំណារៀនណាបាទឡើយលោកតាធ្លាប់ឃើញពាក្យដែលមានអាចសេះអសឡបានអាចជើងឡបានដូចពាក្យអីគេកណាវាអត់វាអត់វាវាអត់ចាប់អារម្មណ៍ប៉ុន្តែដល់តែរៀនណាលោកគ្រូបង្រៀនណាគាត់គាត់បង្ហាញមានជើងឡតែគាត់ណាជើងឡហ្នឹងវាអារសេះតូចជាងអាដេញតួជួយជំនះខាងលើអាខាងក្រោមនោះសេះតូចប្រកបព្រះអង្គតែបើសិនជាយើងយកមកប្រើជាពាក្យវិញមានពាក្យអីដែររមន្តខ្ញុំអរគុណអរគុណណាស់លោកវុទ្ធលបាទចម្រើនបាទប៉ុណ្ណឹងចាស់បាទឥឡូវនេះសូមអនុញ្ញាតទទួលខាង023 010គុណ1000ទៀតពីកម្មវិធីសូមចម្រើនបាទកណាត្រពើមកគុំគុណចាស់កណាឈ្មោះជីវ័នបាទបងជីវ័នសក្តាណាសូមជើញជីវ័នកណាសូមសួរតើគុណចាស់ពាក់ព័ន្ធនឹងពាក្យខ្មែរយើងមានពាក្យទំនៀមពាក្យស្លោកពាក្យទំនៀមពាក្យស្លោកពាក្យសុភាសិតនិងពាក្យអកតេអត្តពាក្យទាំងអស់ហ្នឹងតើមានន័យដូចម្តេចទៅស្គប់គ្នាដូចម្តេចពាក្យអីគេសុំសុំសាថ្មីបងជីវ័នកណាប់ពាក្យទំនៀមពាក្យស្លោកពាក្យសុភាសិតនិងពាក្យកតេស្លោកសុភាសិតកតេណាកណាហ្នឹងហើយតែប៉ុណ្ណឹងឯងបងជីវ័នកណាអើអញមួយមួយទៀតពាក់ព័ន្ធនឹងពាក្យថាស្លាកនិងផ្លាកកណាប់ក៏នឹងកម្មវិធីបកស្រាយឆានែលលោកវិជាកម្មវិធីផ្សេងផ្សេងពាក់ព័ន្ធនឹងដូចជាផ្លាកលេខម៉ូតូហ្នឹងឥឡូវនេះគេហៅថាស្លាកលេខម៉ូតូហើយពាក់ព័ន្ធជាទូទៅក្នុងកណាហ្នឹងជាប់លីកអ្នកបកស្រាយហ្នឹងផ្សេងផ្សេងថាអ្នកបកស្រាយកម្មវិធីផ្សេងផ្សេងមានជាកម្មវិធីហ្នឹងគេបកស្រាយមានពាក្យថាផ្លាកលេខម៉ូតូឥឡូវនេះគេហៅមកជាពាក្យថាស្លាកលេខម៉ូតូវិញគេថាស្លាកអូនអូនជីវ័នសុំសុំកាត់សាសបងអូនតែម្ដងគឺថាពាក្យថាផ្លាកនិងស្លាកហ្នឹងបើយើងទៅតាមរិទ្ធិសភាណែតាមក្រមពិក្សាជាភាសាខ្មែរលោកបានកំណត់ហើយគឺថាមួយណាដែលរឹងគេហៅថាផ្លាកណាដោយម៉ូតូអីយើងមិនអាចហៅស្លាកទេយើងអាចហៅផ្លាកលេខណាហើយមួយណាដែលទន់ទន់ដូចធ្វើពីកដាស់ឬក៏ថាពីអ្វីដែលទន់នឹងដូចថាយើងយកទៅបាត់អីចឹងទៅឬក៏បកបាត់ហ្នឹងគេហៅថាស្លាកហើយណាឬក៏កដាស់សម្រាប់យើងចាប់ឆ្នោតចាប់អីគេហៅចាប់ស្លាកហ្នឹងមិនមែនចាប់ផ្លាកទេតែប៉ុណ្ណឹងស្រួលទេណាព្រោះយើងធ្លាប់បានជជែករាល់បានបកស្រាយរួចម្ដងហើយហ្នឹងកន្លែងហ្នឹងដែលគណៈចង់ស៊ូពួកគណៈឆ្នោតអញ្ចឹងពីមុនមកនិយាយថាពាក់ព័ន្ធនឹងចំនួនដូចពាក់ព័ន្ធនឹងចាប់ផ្លាកលេខស្លាកលេខអីអញ្ចឹងណាតាមពិតបើយើងមើលទៅលើវចនានុក្រមយើងឃើញមានតែពាក្យតែស្លាកទេណាតែដែលតែយើងនិយមប្រើរហូតមកអញ្ចឹងទៅក៏ក្រុមប្រឹក្សាជាភាសាខ្មែរលោកបានបែងចែកឲ្យដាច់ឲ្យប្រើទៅឲ្យមានការឯកភាពគ្នានេះបើតាមប្រសាសន៍របស់លោកលោកទូចគឹមស្រៀងដែលលោកគឺជាសមាជិកនៃក្រុមប្រឹក្សាភាសាខ្មែររបស់យើងណាបងប៉ុណ្ណឹងចាស់បងណាអរគុណច្រើនបងគណៈអញ្ចឹងមានន័យថាពាក្យស្លាកនិងពាក្យផ្លាកហ្នឹងគ្រាន់តែថាអមុទន់ទុនហើយនឹងស្លាកនឹងស្លាកនៅពេលណារឹងរឹងផ្លាកណាហ្នឹងហើយអរគុណបងណាស់រួចចាំហ្នឹងហើយឥឡូវសូមអនុញ្ញាតទទួលខាង0961000សិនពីកម្មវិធីសូមចម្រើនបើអឡូកណាសូមក្រាបស្វាគមន៍គុណចាស់ទាំងពីរបងបើមកពីខាងណាដែរកណាទៅពីផ្សារកដាលគុណចាស់ឈ្មោះអីគេដែរណាកណាឈ្មោះមណិតមណិតមានលេខសម្គាល់ដែរមណិតអត់មានផងគុណចាស់
ហ្នឹងហើយលេខសម្គាល់ហើយមណិតចាំស្ដាប់លេខសម្គាល់ខ្លួននៅថ្ងៃស្អែកឬក៏ខានស្អែកនឹងផ្ដល់ជូនណាមណិតណាឥឡូវមានអីចាក់បាសាក់សួរមណិតសូមអញ្ជើញកណាចង់សួរពាក្យថាសុទិដ្ឋិនិយមហើយនឹងទុតិដ្ឋិនិយមហ្នឹងមានអីយ៉ាងម៉េចជុំចាស់ហ្នឹងហើយចុះអូនយល់ឃើញតែម៉េចសុទិដ្ឋិទុតិដ្ឋិហ្នឹងខ្ញុំណាអត់យល់ដែរបានចង់សួរអូនអាយុម៉ានហើយមើលសួរត្រង់មើលកណាកណាអូនអាយុម៉ានហើយកណាអាយុ19ឆ្នាំហើយគុនចាអើយអូនឯងអាយុ19ឆ្នាំហើយបងដឹកគុនស្មានថាអត់ចេះរបៀបសរសេរដល់ទៅអត់ចេះទាំងន័យទៀតហ្នឹងហើយឥឡូវអត់អីទេណាមិនបន្ទោសទេបងអូនជីវ័នអាបងអូនមណិតគ្រាន់តែថាដូចក្នុងបងប្រាប់បងអូនអីចឹងឯណាឥឡូវមណិតអរគុណច្រើនចាំស្ដាប់ចម្លើយណាមណិតណាណាសូមក្រសាញ់គុំលាអរគុណអូនហ្នឹងហើយឥឡូវសូមទទួលខាង09 98 023 1000ចាស់ចាស់ឥឡូវសូមទទួលខាង023ពីកម្មវិធីសូមចម្រើនពរសូមក្រសាញ់គុំបងទាំងបីព្រះអង្គអើញោមខាងដីហើយហ៎ណាបាទបាទសូមជើញញោមណាសូមជើញបាទចាំឆេងទៅវិញព្រះអង្គបានទួលងារបើប្រមងារថ្មីឯកណាសូមអបអរឯកណាខ្ញុំមានការកោតសរសើរចំពោះព្រះអង្គហើយព្រះអង្គគឺជាវីរៈកុលបុត្រមួយដែលព្រះអង្គស្វះស្វែងការពារនៅបព្វធរខ្មែរអសរសាស្ត្រខ្មែរគឺមែនទែនតាមកណាស្ដាប់មើលទៅព្រះអង្គគឺថាមានការបកស្រាយបានល្អណាស់ត្រឹមត្រូវណាស់តែអក្សរាវិរុទ្ធទាំងស្អីទាំងអស់ណាសូមអបអរសាទរណាឯកណាក៏មានជាចងល់មួយឯកណាថ្ងៃមុនឯកណាទៅបុណ្យបញ្ចុះសីមាគេហ្នឹងចិត្តប្រឃើញទីទេសអសរអក្ស្នេហ៍តើមានដែលឃើញព្រះអង្គអជាមួយនឹងខហ្នឹងតើត្រូវទេអខជាណូដាស្អីយោតនធិបកណាអសរហ្នឹងត្រូវខុសកណាអត់ដឹងដែរព្រោះណាមដែរឃើញនេះកណាដែរឃើញឲ្យជាជាមួយគតើជាជាមួយខណាណាមួយហើយមួយទៀតពាក្យថាកំចៃតើយើងទេសអសរកដាស្អំចោដាក់ចៃហ្នឹងត្រូវទេកណាគឺទេសអញ្ចឹងដែរកណាបាទបាទកណាមានតាបាទបាទចាំមើលតើព្រះអង្គមកកណាងគូបាទបាទចាំមើលបាទបាទសាទុបាទបាទចាំមើលបាទបាទអញ្ចឹងគឺញោមក៏បានសាកសួរឥឡូវសូមទទួលខាង010.1000ទៀតសិនពីកម្មវិធីសូមចម្រើនបាទកណាងស្វាយសង្គមព្រះអង្គអូញោមចេញមកមើលមកអីពីខាងណាកណាងពិសិដ្ឋកំពីកំពុងអូពិសិដ្ឋណាសូមអញ្ជើញពិសិដ្ឋអ្វីដែលបានបែកតាំងឡើយខ្ញុំខ្លួនឯងសុំសួរតែម្ដងព្រោះឥឡូវនេះវាដូចជារឿងអាឡាឡូណាសុំជើញអូនគណៈឆ្លងទេគណៈថាពីដើមមកតាំងពីគណៈធ្លាប់ពួងលោកអីមកគឺថាប្រសងពួងនៅវត្តណាលោកថាអាឡាឋានៈអីផ្សេងៗហ្នឹងតែងតែនៅក្នុងវត្តដល់ឧទាហរណ៍ដល់លោកចាស់លោកតាក្នុងវត្តហ្នឹងលោកពួងនៅហ្នឹងអញ្ចឹងលោកខ្លាចជាគ្រូសូត្រជ័យនៅហ្នឹងអញ្ចឹងណាតែឥឡូវគណៈឃើញថាមានការតែងតាំងហើយមានការចាយចាយមានទៅទឹកក្រងខាងឧដុង្គទឹកក្រងខាងវត្តប្រភេមវត្តអីចឹងគណៈមានឃើញថាវាមានលក្ខណៈដូចផ្លៃពីដើមមកផ្លៃនេះវាអាចថាចេះអាគណៈគិតខ្លួនឯងណាគណៈគិតថាវិជាការបែងចែកមន្ត្រីសង្ឃឬក៏ពាក់ព័ន្ធនឹងមន្ត្រីបាក់អីដែរទេដែលគាត់គេថាចាយចាយគ្នាជាអង្គការផ្នែកម្ដងនឹងការគ្រប់គ្រងអីចឹងណាវាអាចចឹងអត់ព្រោះគណៈគិតមិនដល់ឃើញថាមន្ត្រីសង្ឃមួយចំនួនក្នុងប្រទេសខ្មែរនេះជាមន្ត្រីសាខាសង្ឃរបស់ប្រាក់ដើមអូនអឺបងអូនខាងពិសិដ្ឋសូមសាកសួរបងអូនមួយអឺចង់សាកសួរបងអូនថាតើបងអូនមានឬក៏បងមិនដឹងទេធ្លាប់មើល
ច្បាប់ទម្លាប់ស្ដីអំពីការតែងតាំងឬក៏ច្បាប់ទម្លាប់ដែលយើងបង្កើតឡើងឲ្យមានរាជាគណៈឲ្យមានក្រុមប្រឹក្សាសម្រាប់ការត្រួតពិនិត្យមើលការងារសង់ដែលយើងហៅថាមន្ត្រីសង់នឹងដែរឬទេសូមសួរប៉ុណ្ណឹងចុះធ្លាប់បួសហើយសួរប៉ុណ្ណឹងមកនឹងហើយបើមិនដឹងចេះយើងនិយាយដោយចំពោះដើម្បីឲ្យដំណើរការកម្មវិធីកុំឲ្យវាច្បូកច្បល់នីតិវិភាសាអសរសាសឥឡូវយើងគន់តែចង់និយាយថាធម្មតាទេក្នុងសង្គមមួយគឺយើងរស់នៅក្នុងរបបច្បាប់ហើយអ្វីដែលយើងកំពុងតែអនុវត្តនេះមិនមែនអនុវត្តដើម្បីបម្រើដល់បុគ្គលណាម្នាក់ទេគឺបម្រើដល់សង្គមរបស់យើងទាំងមូលហើយរឿងការកាន់ការជឿការគោរពឬក៏ការឲ្យតម្លៃទៅលើបុគ្គលណាអានឹងជាសិទ្ធិសេរីភាពដែលមានចែងស្របទៅនឹងច្បាប់របស់រដ្ឋធម្មនុញ្ញឥឡូវមកកលិចមកកម្មវិធីយើងវិញហ្នឹងហើយបងពិសិដ្ឋកុំឲ្យនេះប្រហែលជាយើងនៅច្រើនណាពិសិដ្ឋតាហ្នឹងហើយតាមបទកណាតំណេនេះទេកណាក៏មានចំណោតតែប៉ុណ្្នឹងហើយឥឡូវចាំថ្ងៃណាតំណេចាំម៉ោងណាអាចថ្ងៃសុក្រឬក៏ថ្ងៃសៅរ៍ចាំយើងជជែកលើរឿងហ្នឹងណាពិសិដ្ឋណាកុំឲ្យច្បូកច្បល់ណាអូនណាហ្នឹងហើយអរគុណពិសិដ្ឋហ្នឹងហើយឥឡូវមិនដឹងបងប្អូនទេតែលើសំឡេងបងប្អូនទាំងអស់ហ្នឹងហ្នឹងហើយលោកគាត់ឆ្ងល់ហើយនឹងការគឺយើងប្រើប្រាស់ភាសាពាក្យពេចន៍មួយចំនួនវាជាពាក្យពេចន៍ធ្វើឲ្យអ្នកដតីមិនរីករាយមិនសប្បាយទេឬអង្គការភ្នែកមនុស្សឲ្យយើងយកមកប្រើសម័យកាលនេះមិនទាន់ត្រូវទេឥឡូវសូមទទួលខាងសូន10គុត1ប្រព័ន្ធទៀតថ្ងៃនេះទទួលសាប់មិនបាច់ឆ្លើយទេពីកម្មវិធីសូមចម្រើនពរលោកចាស់ខ្ញុំកណាវតីសូមគោរពថ្លែងអង្គមគុណចាស់តែបងវតីណាវតីនឹងបងនឹងប្អូនទៀតនេះកណាលោកចាស់ខ្ញុំកណាសូមអរគុណលោកចាស់ជួយនឹងជាពាក្យឲ្យសង្កសាប់ហ្នឹងណាលោកចាស់សង្កសាប់ពាក្យអីគេកណាឲ្យខ្ញុំកណាចង់ទូសួរថាតើពុទ្ធបរិស័ទជាកុហកហ្នឹងអាចប្រើពាក្យថាប្រទេវាឬក៏ថេរៈហ្នឹងចំពោះព្រះសង្ឃបានឬទេហើយគួរប្រើពាក្យអ្វីបើសិនជាមិនសមគួរប្រើជាពាក្យអ្វីវិញឲ្យសមលោកចាស់កណាបាទអ្នកណាគេអ្នកថាមិនសមបើសួរបងមែនតើអ្នកណាថាទេលោកចាស់ក៏មិនតែខ្ញុំកណាធ្លាប់លើសូកាបកស្រាយមិនចាំបាច់ថានេះទេថាដោយថាពុទ្ធបរិស័ទហ្នឹងសូមគោរពថ្វាយបង្គំប្រទេរៈគ្រប់ព្រះអង្គដោយថាជាកុហកអញ្ចឹងណាហ្នឹងហើយកណាថាបើមិនសមក៏គួរលោកចាស់ជួយបងពាក្យត្រឹមត្រូវនេះចេះគឺប្រទេរៈនុទេរៈហ្នឹងហើយនឹងឥឡូវចាំបកស្រាយពាក្យហ្នឹងគឺល្អទេអត់មានអីទេហើយសូមប្រគេនថាប៉ុណ្ណឹងចាស់ណាបងអូនត្រៃបតីហ្នឹងហើយកណាចាស់ប៉ុណ្ណឹងក៏បានហើយលោកចាស់ចាំពេលខ្លះបងស្រីយ៉ាងណាហ្នឹងហ្នឹងអើសួរអីទៀតមានសួរអីទៀតបងជើញចង់សួរថាចុះពាក្យថាសង្ឃដេកានិងព្រះថេរដេកាលោកចាស់ហ្នឹងហើយសង្ឃដេកាតើអើយបើជាប្រហ័សហ្នឹងអាចនិមន្តលោកចាស់មានប្រទេរដេកាឬក៏មានសង្ឃដេកាពាក្យពីរហ្នឹងអាចប្រើដូចគ្នាបានឬក៏អាចប្រើពាក្យណាមួយត្រឹមត្រូវលោកចាស់ហ្នឹងហើយប្រហែលជាចង់មិននៅវត្តទេយ៉ាងនេះសួរច្រើនខ្ញុំកណ្ដាលវាសូមដូចជាមិនតន់ស្របដល់អញ្ចឹងខ្ញុំកណ្ដាលសូមទូលលោកចាស់សូមបញ្ជាក់ឲ្យបានច្បាស់ត្រង់ចំណុចហ្នឹងហ្នឹងហើយអរគុណច្រើនកណ្ដាលសូមអរគុណលោកចាស់សូមគោរពថ្លែងអង្គមលាចំណានបាទសាធុអរគុណណាស់ឥឡូវនេះសូមចម្រើនពរទៅខាងសូត្រ99 1000ទៀតថ្ងៃនេះសូមអនុញ្ញាតញាតញោមបាយយូសូមទទួលតែម្ដងពីកម្មវិធីសូមទទួលខាងសូត្រ99ចម្រើនពរអរគុណសូមក្រាបថ្វាយបង្គំអូចម្រើនពរថ្វាយដល់សេចក្ដីគោរពខាងព្រៃវែងយ៉ាងមកទៅអត់ទេកណាខោពីខាងកំពង់ចាមទៅឈ្មោះអីគេបងក
កណាឈ្មោះអីគេឈ្មោះហ៎កណាឈ្មោះសោភាដែរកូនសោភាណាហើយមានអ្វីចង់សាកសួរសោភាអើកណាចង់សួរថាពាក្យថាអឺទុរគតភាពនឹងវិវិមត្តកាមានន័យដែរម្ដេចដែរកូនមើលសួរសោភាមួយធ្លាប់ស្ដាប់កម្មវិធីដែរកណាធ្លាប់ស្ដាប់អឺបើហើយជាអត់ដែរស្ដាប់ចំពាក្យអឺវិមជ្ឈការណាយើងធ្លាប់បានបកស្រាយម្ដងម្ដងដែរលោកគុណពុកកណាប្រញាប់ទៅហៀនណាកណាទៅបានស្ដាប់ច្រើនណាលោកគុណបាទអឺហ្នឹងឯងមិនបាច់ប្រញាប់អីពេកទេទៅរៀនទៅធម្មតាធម្មតាទៅប្រញាប់ពេកវាហួសសាលាហ្នឹងឯងឥឡូវអរគុណណាបងអូនសុភាមានអ្វីសាកសួរទៅប៉ុណ្ណឹងទេហ៎ហើយមានលេខសម្គាល់ខ្លួនឯងនៅសុភាណាស់សុភាដូចជាមិនទាន់ពេលមកគឺមិនលៀងសូមកត់អូនស្រីសុភាទាំងលេខទូរស័ព្ទទុកក្នុងទីនេះផងដើម្បីស្រួលអនុញ្ញាតចុងខែឬក៏ចុងសប្តាហ៍យើងចាប់ឆ្នោតជូនណាសុភាហ្នឹងហើយតែគាត់ហ្នឹងមិនលេខកណាផងកណ្ដីកណាមិនអីទេមិនអីទេបងអូនសុភាណាគាត់តែយើងបានតែឈ្មោះតាមយើងប្រកាសបងអូនសាស្ដាប់កម្មវិធីទៅនឹងបានលើណាចឹងអរគុណហើយបងអូនសុភាប៉ុណ្ណឹងចាស់បាទចម្រើនបាទឥឡូវសូមទទួលខាង010កត1ប្រព័ន្ធទៀតច្រើនមែនតើដំបងដោយសារនិកព្រះមហាចេញស្វែងវាអាត្មាចូលមកដល់គេមិនដែរតែចាដោយសារព្រះមហាចេញស្វែងគេចូលក៏ទៅលំអៀងព្រោះស្រឡាញ់មែនពីកម្មវិធីសូមចម្រើនបើខ្ញុំកណាសូមនមស្ការក្រុមផ្លូវបង្គំគុំចាស់ទាំង3ព្រះអង្គក្នុងបន្ទប់ផ្សាយដល់ស្គរិតទៅនឹងដល់ស្គរិតចិត្តខាងក៏ត្រូវយ៉ាងក្រៃលែងបើអរគុណអូនណាឥឡូវសូមសាកសួរអូនណាសូមអញ្ជើញបងអូនខាងទៅវិញណាកណាខ្ញុំចូលរួមបកស្រាយរបស់សំណួររបស់បងផានិតហ្នឹងចាផានិតណាសូមបកស្រាយសោតធិនិយមនិងទុតធិនិយមហ្នឹងចាហ្នឹងហើយសូមចេញកណាសោតធិនិយមគឺការយល់ត្រូវការយល់ឃើញថានៅក្នុងលោកយើងសត្វតែជាអំពើល្អតែឯទុតធិនិយមគឺពាក្យផ្ទុយនៅសត្វសោតធិនិយមហ្នឹងគឺការយល់ខុសការមិនយល់ត្រូវហ្នឹងហ្នឹងចាបាទហើយកណាសូមសួរមួយគំថាពាក្យថាវិទ្យាចង់ແມ່ນឯងតែមកគុនចាវិជាឆောင်းណាកណាហ្នឹងហើយវិជាឆောင်းហ្នឹងហើយអឺអរគុណប៉ុណ្ណឹងហ៎កណាខ្ញុំកណាសូមមកស្ការក្រោយខ្ញុំគុំលាបាទបាទចម្រើនបាទអរគុណណាបងអូនខាងបរិវេណលោកបានសាក់សួរអំពីវិជាឆောင်းអឺឥឡូវនេះសូមទទួលមួយប្រព័ន្ធទៀតអឺមុននឹងបញ្ចប់ការទទួលពីកម្មវិធីសូមចម្រើនបាទកណាគ្រូសូមក្រោយខ្ញុំគុំបងបាទបាទចម្រើនបាទអើកណារត់ខោពីកំពង់ស្ពឺទៅអូបងអូនរត់ណាសូមអញ្ជើញតែកណាសូមចូលរួមបន្តិចក្រៅពីសំណួរថាកណាសូមមកដេថាត្រេកអនៅក្នុងកម្មវិធីបោះប្រអងណាហ្នឹងហើយបងអញ្ជើញត្រេកអនឹងថាកម្មបោះសូលីដាហ្នឹងភាគច្រើនគឺកម្មវិធីទេសនាបធរឆាតប៉ុន្តែកម្មវិធីប្រអងគឺផ្លាយពីគេហើយកណាគិតថាមានប្រយោជន៍មកកណាត់ហប់មើលឯកសារមួយបាទប្រសងខ្មែរយើងគាត់តែចង់ផ្សព្វផ្សាយពាក្យអសខ្មែររបស់ខ្លួនឯងពីធរពីទំនៀមទំនាប់ទៅបានបរទេសចឹងគេចាប់ឃុំឃាំងគេធ្វើទរណកម្មអញ្ចឹងហើយរហូតដល់ប្រជាពលរដ្ឋហ្នឹងទីនទីដោះលែងអញ្ចឹងទៅក៏ព្រះអង្គទៅបានគេបတ်សម្លាប់អីចឹងទៅគេថាហើយដល់ពេលឥឡូវព្រះអង្គកម្មវិធីព្រះអង្គធោះដល់ផ្សព្វផ្សាយទៅធោះពី7នីតិអសោះចាស់ខ្លួនឯងហើយអ្នកចូលរួមនឹងត្រូវព្រះអង្គជួនជាសិទ្ធិជួនអីទៀតចិន្តនាយល់ថា
ទំនៀមទំនាប់ប្រពៃណីអសរសាស្ត្រខ្មែរជួនកាលមិនមែនបរទេសបំផ្លាញទេគឺដោយសារតែខ្មែរឯងចូលរួមធ្វើនៅខ្លួនឯងបាទបាទណាណាដូចជាកម្មវិធីព្រះអង្គអញ្ចឹងមានលេខកូដហើយរួចហើយគាត់ទៅចូលរួមអញ្ចឹងក៏មានចាប់ពន្ធដែរអញ្ចឹងគឺថាតែណាតាមតាមស្ដាប់ទៅហាក់បីដូចជាពេកហើយអញ្ចឹងណាបាទមួយទៀតព្រះអង្គដែរជាវិធមិនបកស្រាយល្អណាកណាមដែរសរសើរទេតែដល់ថ្ងៃនេះកណាសាថាយូរមកហើយប៉ុន្តែដោយព្រះអង្គបានទទួលនាមអញ្ចឹងកណាតំថានាមកណាជាប្រសិទ្ធនាមវាជាកិត្តិយសដែលគេឲ្យប៉ុន្តែអ្វីដែលជាតម្លៃរបស់ព្រះអង្គនោះគឺតម្លៃព្រះអង្គដែលខិតខំបញ្ញុលប្រជាប្រវត្តិសពតាយទីបាទជាអសរសាស្ត្ររបស់ខ្លួនរហូតដល់ទៅបង្រៀន3 4សាលាអញ្ចឹងវាជាតម្លៃរបស់ព្រះអង្គប៉ុន្តែនាមគឺជាកិត្តិយសដែលគេឲ្យជាឈ្មោះជាកិត្តិយសដែលគេឲ្យក្រៅប៉ុន្តែតម្លៃរបស់ព្រះអង្គគឺតម្លៃព្រះអង្គដែលខិតខំធ្វើការងាររបស់ព្រះអង្គគឺបង្រៀនគេនេះបាទហ្នឹងតាគណៈសូមចូលរួមបាទអរគុណអរគុណបងរិទ្ធណាបាទអរគុណណាបាទឥឡូវនេះសូមផ្អាកទទួលបណ្ណេះចោះទៅបីទីតំណាក់តំណងមកទៀតក៏មិនទទួលដែរឥឡូវសូមអង្វាយពីកម្មវិធីនេះមកព្រះមហាគឿនប៊ុនលៀងវិញដោយព្រះមហាគឿនប៊ុនលៀងមួយរយៈពេលនេះគឺមានការមកមេញឹកឥឡូវបាននិមន្តត្រឡប់មកវិញហើយសូមសាកសួរព្រះមហាគឿនប៊ុនលៀងនៅសំណួររបស់លោកអ៊ំថុលមួយសំណួរខាងដើមពាក់ព័ន្ធនឹងថាព្យញ្ជនៈលហ្នឹងក៏ធ្លាប់មើលមកមានជើងឲ្យព្រះមហាធ្លាប់ឃើញពាក្យនឹងឬក៏អសនឹងមានជើងដែរឬទេឬក៏យ៉ាងដូចមដេចសុំនិមន្តទៀតគណៈចម្ពោះពាក្យនេះយើងមើលពីប្រវត្តិនៃព្យញ្ជនៈយើងពីមុនអង្គររួចរត់ដល់សម័យអង្គរក្រោយអង្គរហ្នឹងយើងមិនឃើញមានពាក្យអីផ្សេងថាមានជើងមានអីទេឃើញតែគេទៅសេអញ្ចឹងធម្មតាហ្មងគណៈតាមមើលអត់មានជើងនេះពាក្យហ្នឹងគណៈទៀតអសរព្យញ្ជនៈនឹងមួយហ្នឹងគឺអត់មានអញ្ចឹងហ្មងគណៈអានឹងគឺគុណចាស់បកស្រាយនេះផ្អែកទៅតាមឯកសារដែលមានស្រាប់ហើយនឹងតាមការអង្កេតពិសេសគឺគាត់ខ្លួនគាត់ផ្ទាល់ក៏មិនដឹងថាពាក្យអីដែរដូចយើងពិនិត្យមើលថាប្រវត្តិពាក្យខ្មែរយើងតាំងពីដើមមកដល់សព្វថ្ងៃនេះមិនមានឃើញពាក្យណាមួយដែលប្រកបទៅឃើញមានជើងលនឹងប្រកបជាមួយទេហើយដោយផ្អែកលើការសរសេរព្យញ្ជនៈយើងចាស់ចាស់ពីមុនមកដែលគណៈពិនិត្យមើលតាំងពីមុនអង្គរហើយសម័យក្រោយអង្គរហ្នឹងគឺក៏ដូចជាសម័យអង្គរហ្នឹងអត់ឃើញមានជើងទេពាក្យហ្នឹងឃើញគេទៅសេរតែអញ្ចឹងហ្មងមកដល់សព្វថ្ងៃនេះគណៈអរគុណគណៈសូមអរគុណហើយឥឡូវនេះបងវាយមកព្រះមហាឆេងសវែងវិញម្ដងគណៈទៀតព្រះមហាចេញសវិញប្អូនជីវ័នលោកបានសាក់សួរពាក់ព័ន្ធទៅនឹងពាក្យថាទំលាប់ហើយនឹងស្លោកហើយនឹងពាក្យសុភាសិតហើយនឹងកតិអាចបកស្រាយខ្លីៗជូនប្អូនដើម្បីជាស្មារតីក៏ដូចជាដំណើរការនៃការចេះដឹងរបស់ប្អូននឹងក៏ដូចជាមហាជនទូទៅសូមនិមន្តទៀតគណាណាអពគុណនិងអគុណតកតងនឹងពាក្យថាទំនៀមពាក្យជាទំនៀមមួយពាក្យជាសុភាសិតមួយពាក្យស្លោកមួយនិងពាក្យកតិមួយនិងពាក្យកតិណាណាពាក្យទំនៀមនេះគឺវាខុសអំពីពាក្យជាសុភាសិតនិងពាក្យស្លោកពាក្យជាទំនៀមគឺពាក្យបុរាណដូចមានពាក្យជាច្រើនដែលលោកតែងពោលថាចេះដប់មិនស្មើនឹងប្រសពមួយនឹងលោកហៅថាពាក្យ
ទំនៀមពាក្យជាទំនៀមបានសក្តីថាពាក្យបុរាណពាក្យចាស់លោកពូលទុកមកណាពាក្យស្លោកពាក្យស្លោកនេះមិនមែនជាពាក្យទំនៀមទេជាពាក្យដែលមានខ្លឹមសារបង្កប់នៅការអប់រំខ្ពស់ក្នុងភាសាសំស្ក្រឹតក៏មានពាក្យស្លោកក្នុងភាសាបាលីក៏មានពាក្យស្លោកណាគ្រាន់តែពាក្យថាស្លោកជាពាក្យសំស្ក្រឹតឯពាក្យបាលីថាសេឡោកៈណាសេឡោកៈសំស្ក្រឹតថាស្លោកៈណាឧទាហរណ៍ពាក្យសំស្ក្រឹតមួយថាណភសោភូសណំចន្ទ្រោណារីណំភូសណំពតិហិព្រធិវ្យាភូសណំរាជាវិទ្យាសរវស្យភូសណំប្រច័ន្ទចែងចាំងជាលំអមេឃស្វាមីគួត្រេកជាលំអស្រីព្រះរាជាជាលំអផែនដីវិជាជាស្រីសុស្ដីសពមនុស្សនងកែហៅតាពាកស្លោកគណាទៀនណាសុភាសិតឯពាកសុភាសិតពាកទាំងឡាយណាដែលពូលល្អល្អដែលពូលទៅមានខ្លឹមសារមានប្រយោជន៍ដូចជាពាកប្រពុទ្ធដីកាពាកសាវកដីកាពាកគេហៅថាពាករបស់ព្រះសម្ពុទ្ធពាករបស់ព្រះបច្ចេកពុទ្ធពាករបស់បុគ្គលជាអ្នកប្រាជ្ញទាំងឡាយផ្សេងៗដែលពូលល្អមិនចាំបាច់មានកម្រងកែវឬថាមិនចាំបាច់ទាល់តែចាប់ជួនឲ្យល្អហ្នឹងហៅថាសុភាសិតទេពាក្យទាំងឡាយណាក៏ដោយឲ្យទៅពូលទៅឲ្យពីរស់ដល់អ្នកស្ដាប់បានប្រយោជន៍បានសក្តីសុខបានសក្តីចម្រើនដល់សត្វនៅក្នុងលោកនេះហ่ะសូមបីទៅពាក្យដែលព្រះអង្គសម្ដែងតែមួយម៉ាត់ថាអបមាទេនសម្បាទេថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីញ៉ាំងកិច្ចការទាំងឡាយឲ្យប្រព្រឹត្តទៅឲ្យសម្រេចដោយសេចក្តីមិនប្រមាទពាក្យប៉ុណ្ណឹងក៏ជាពាក្យជាសុភាសិតណាមិនដូចយើងសម្គាល់ស្រុកខ្មែរយើងថាពាក្យសុភាសិតហ្នឹងណែនៃពាក្យដូចថាណែពាក្យជួនពាក្យផ្ទួនពាក្យរំដំហៅថាសុភាសិតហ្នឹងមិនមែនទេចុះដូចចម្រៀងមួយចំនួនហ្នឹងហៅថាសុភាសិតទេជួនដែរថាមិនមែនសុភាសិតទេប្រសុប្រែថាល្អប្រែថាប្រប្រីប្រែថាងាយស្រួលឯភិសិតៈប្រែថាកិរិយាពូលប្រែថាការពូលអពូលដោយល្អហៅថាសុភាសិតចំណែកឯពាក្យមួយទៀតពាក្យកតិពាក្យជាកតិហ្នឹងពាក្យជាដំណើរពាក្យជាកន្លងពាក្យជាលំអានដូចជាពាក្យប្រាជ្ញលោកពូលពាក្យណាមួយសម្រាប់ជាលំនាំឲ្យយើងជាបច្ឆាកុលបុត្រចំនួនក្រោយទុកប្រណិប័តពាក្យណាលោករមើពាក្យដែលជាទំនៀមពាក្យដែលជាលំនាំពាក្យជាលំអានបើប្រមហាថែណាពាក្យនឹងជាលំអានសម្រាប់ជាកន្លងឲ្យយើងប្រតិបត្តិនៅក្នុងចំនួនក្រោយមកតទៅទៀតពាក្យច្រើនណាស់តែអាត្មារោនឹកវាមិនទាន់ឃើញមិញអង្គុយរោនឹកពាក្យកតិនឹងច្រើនអាត្មាជួបប្រទះប៉ុន្តែសូមជាពាក្យសិនណាណាមិនមែនថាមិនដោះស្រាយទេប៉ុន្តែរោនឹកវាមិនទាន់ឃើញពាក្យយកតិនឹងមានច្រើនណាស់ចាំសព្ទាក្រោយអាត្មាយកមកបញ្ជាក់ឲ្យបរិយាយក្បោះក្បាយជាងនេះណាគណឥឡូវនេះក៏លេចមកព្រះមហាគឿនបលៀងវិញពាក្យ2ដែលអូនមណិតលោកបានសួរគាត់អាយុ19ហើយតែគាត់អត់ទាន់ស្គាល់អំពីពាក្យសុតថេហើយនិងទុតថេទាំងពីរនេះមានអត្ថន័យយ៉ាងម៉េចដែរព្រះមហាគឿនបលៀងទៀត
គណៈអបគុណចំពោះពេលនេះឃើញបូនមួយគាត់បានចូលរួមបកស្រាយអូនមិនណិតណាឃើញថាគាត់បកស្រាយត្រឹមត្រូវហើយគឺมันមានអីចង់បកស្រាយក្រៅពីនឹងទេគឺសុទិដ្ឋិនិយមនឹងន័យថាការយល់ត្រូវទុទិដ្ឋិនិយមនឹងការយល់ខុសនៅត្រង់ណាដែលយើងអាចហ៊ាននិយាយថាយល់ត្រូវយល់ខុសនឹងគណៈទេគណៈដូចជាពាក្យថាសុទិដ្ឋិនិយមយើងនិយាយបានថាការយល់ត្រូវយល់ត្រូវក្នុងរឿងអ្វីមួយដូចជាយើងថាធ្វើបាបបានបាបនឹងជាការយល់ត្រូវហើយធ្វើល្អបានល្អជាការយល់ត្រូវតែបើស្ិនយើងយល់ខុសវិញទោះថាធ្វើបាបមិនបានបាបទេធ្វើបុណ្យក៏មិនបានបុណ្យទេឬក៏ធ្វើបាបបានបុណ្យធ្វើបុណ្យបានបាបអីទាំងអស់ហ្នឹងគឺនិយាយបានថាជាទុតិធនិយមគឺការយល់ខុសក្នុងរឿងអ្វីមួយឬកិច្ចការអ្វីមួយគណៈអញ្ចឹងគឺព្រះមហាលោកបច្ចៈន័យតែក្នុងន័យនេះគឺថាសុខហ្នឹងយើងប្រែថាល្អប្រែថាស្រួលប្រែថាប្រសើរឬក៏មិនមែនសុចកិរិយាប្រែថាស្ដាប់ទេគឺថាសុនេះព្រះមហាឆេងសវែងបើយើងគិតពីន័យវិញវាជាជាបបបត់គឺជាតបបត់នឹងយើងប្រែថាស្រួលល្អអញ្ចឹងទៅដល់ទៅទិដ្ឋិប្រែថាការយល់ឃើញអញ្ចឹងទិដ្ឋិប្រែថាការយល់ឃើញសុប្រែថាល្អអូនណាអូនមនិតហ្នឹងហើយអញ្ចឹងហើយការយល់ឃើញត្រូវការយល់ឃើញល្អដល់ពេលទុហ្នឹងគឺជាទិដ្ឋិតែថាទុតិដ្ឋិហ្នឹងគឺការយល់ឃើញដែលមិនល្អទុនោះវាប្រែអាក្រក់ដូចជាទុច្ចរិតដូចជាទុរជនអីចឹងទៅគឺជនមិនល្អតាមពិតមានបទវកហៈបទសម្ព័ន្ធនេះមិនដែរព្រះមហាឆេងសវែងចម្រុញនេះទៀតណាទុតិដ្ឋិយទុតិដ្ឋិហ្នឹងឯងទៀតណាជាគេហៅថាអានិអឧបសគ្គពបកៈដែរទៀតណាទុតិដ្ឋិទុតិដ្ឋិចង់សាកសួរភ្ជាប់នឹងទីផងដែរព្រះមហាឆេងសវែងណែប្រសិនណាបើយើងសេសសុចរិតសុចរិតហ្នឹងគឺថាអត់មានជើងចោទេដល់ពេលទៅទុចរិតហេតុអីបានជាយើងប្រើជើងចោណាគេអត់ចោលំនាំក្បួនរបស់គេពីភាសាសំស្ក្រឹតសំស្ក្រឹតគេថាទុសគណគេថាទុសសេសអសតោដាក់សរអូនឹងសហើយយើងដាក់វិរាមៈខាងលើកណាអញ្ចឹងគេអត់ចោលគេអត់បំភ្លេចរឿងក្បួនមកគេពីបុរាណមកពីដើមមកពីនាយមកវាមានទុសអញ្ចឹងដល់សរសេរមកក្នុងពាក្យដែលគេហៅថាពាក្យជាផ្លូវការពាក្យប្រើប្រាស់គេថាទុសចេរីតាមណាទុសចេរីតាមណែអាទុសចេរីតាមហ្នឹងពាក្យសំស្ក្រឹតណាដល់មកជាពាក្យបាលីវិញក៏គេអត់ចោលដែរគេទុកអាជើងហ្នឹងដដែលដើម្បីកុំឲ្យវាខុសពីកន្លងដើមគេណោះព្រោះភាសាបាលីនិងភាសាសំស្ក្រឹតហ្នឹងវាជាម្ដាយដូចជាកូនម្ដាយបង្កើតគ្នាអញ្ចឹងណាគណៈអបគុណព្រោះមានអ្នកខ្លះគាត់យល់ឃើញមិនជាជ្រៅដោយព្រះមហាទេគាត់ថាសុចរិតហ្នឹងថាសុចហ្នឹងវាហើអញ្ចឹងវាអត់មានជើងទេតែវាទុច្ចរិតហ្នឹងវានៅម្ដុំទុច្ចហ្នឹងគឺថាទៅដាក់ជើងហ្នឹងគាត់យល់ឃើញចា៎ឥឡូវកលែងមកខាងលោកអ៊ំដីហើយលោកបានសាទរជាមួយព្រះមហាហើយបានសាកសួរពាក្យអាគ្នេដោយអខជំនើគ្នេអសអានឹងយកតនខិតអញ្ចឹងទៅហើយពាក្យហ្នឹងតែត្រឹមត្រូវដែរទេណាមិនត្រឹមត្រូវទេលោកអ្នកសួរលោកសួរហ្នឹងល្អហើយអ្នកដែលសរសេរហ្នឹងមានការភ្លាំងភ្លាត់ពាក្យដើមរបស់គេគឺអទៅវត្តស្រាអាហ្នឹងទៅយាទៀងយាទៅកជើងណដាក់ស្រាអេហើយយកតនខិតពាក្យបាលីពាក្យសំស្ក្រឹតថាអាគ្នេយីអាគនេយីណាមិនមែនជាអាគនេទេគឺអាគនេយីអដាក់ស្រៈអាកោយើងណោដាក់ស្រៈអេយោតន្តឃាតទៅនោះជាពាក្យត្រឹមត្រូវគណៈប្រែថាទឹះខាងណាទឹះទឹះ
ណែទឹះបន្ទាប់អំពីទឹះខាងកើតនឹងទៅទឹះបើបាលីថាណែបរដ្ឋិមាយៈអនុតិសាយៈអនុទឹះគឺទឹះបន្ទាប់ទឹះចន្លោះទឹះខាងជើងហើយនឹងទឹះខាងកើតណាកណាកណាមួយទៀតពាក្យកំចៃយើងអាចសរសេររាយជាកសអំចស្អីបានកណាតាមក្បួនដែលវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជពីមុនមកសម្ដេចលោកវិភាសាក៏ដូចជាក្រុមជំនុំភាសាខ្មែរហ្នឹងលោកថាពាក្យណាដែលមានឫសដែលមានឫសត្រួតហ្នឹងគួរសរសេរពេលដែលខ្លាយមកគួរសរសេរត្រួតទៅកំចៃហ្នឹងមកពីពាក្យថាខ្ចីដូច្នេះយើងគួរសរសេរកមជើងចដាក់ស្រអីទៅទៅជាកំចៃទៅណាគណសូមអរគុណពាក្យអាគ្នេយ៍មិញនេះគឺមិនមែនចន្លោះពីជើងនឹងកើតទេគឺថាចន្លោះពីកើតហើយនឹងត្បូងណាខាងចន្លោះណាចន្លោះហ្នឹងសូមអធិស្ឋានរៀងខុសទឹកទីដូចដើមវិញទឹកអន្តរជាតិវិស័យមកឥឡូវមកព្រះមហាឆេកព្រះមហាគឿនបន្លៀងវិញបច្ចៈខ្លីខ្លីបានហើយព្រោះចិត្តដល់ម៉ោងអើពាក្យនេះក៏ស្រួលស្រួលដែរគាត់សាកសួរថាបេថេរានុថេរៈហ្នឹងតើតើអាចប្រើបានទេឬក៏យើងតើតើប្រសងដូចគ្នាបានហៅបានកណាធ្លាប់បានគេសាកសួរដែរទៀតកណាចំពោះពាក្យហ្នឹងបានប្រើបានចាំកុហកនិយាយចំពោះប្រសងប្រើបានមានន័យថាម៉េចដែរមានចាមានន័យថាព្រះថេរានុថេរៈហ្នឹងគឺព្រះថេរៈនិងព្រះអនុថេរៈហ្នឹងគឺប្រសងដែលមានភាសាលំដាប់តតគ្នាមកបើនិយាយក្នុងផ្លូវនៃពុទ្ធសាសនាគឺរាប់ចាប់តាំងពី10លោកបុស្សភិក្ខុ10ព្រះភាសាឡើងទៅបានគេហៅថាព្រះថេរៈគណៈហ្នឹងក្នុងច្បាប់ពុទ្ធសាសនាយើងប៉ុន្តែដល់ពេលយើងហៅជាទូទៅធម្មតាន័យថាភិក្ខុសង្ឃដែលមានបុស្សរំដាប់ភាសាតគ្នាហ្នឹងបើនិយាយដល់ព្រះថេរៈគឺអង្គណាធំជាងគេហ្នឹងទៅគឺព្រះថេរៈហើយព្រះសង្ឃដែលតូចតូចបន្ទាប់នេះគឺព្រះអនុថេរៈយើងទៅហៅតតដល់ពេលហៅភ្ជាប់គ្នាគឺព្រះថេរានុថេរៈគឺពាក្យនឹងនុថេរៈគណៈដែលពាក្យដែលត្រឹមត្រូវគណៈអរគុណគណៈសូមសួរមួយទៀតព្រះមហាអពៈគាត់សាកសួរពីពាក្យសង្ឃដីកាហើយនឹងថេរៈដីកានឹងតើដូចគ្នាឬក៏មានលក្ខណៈផ្សេងគ្នាយ៉ាងម៉េចអានឹងគឺយើងនិយាយចំពោះពាក្យនៃដែលយើងពោលនិយាយស្ដីមកបើនិយាយជាលក្ខណៈថាបុគ្គលយើងនិយាយបានត្រឹមថាព្រះថេរៈដីកាបានតែបើយើងនិយាយជាពាក្យដែលតំណាងឲ្យព្រះសង្ឃជាទូទៅនឹងយើងនិយាយថាជាព្រះសង្ឃដីកាបានគណៈអរគុណគណៈអញ្ចឹងគឺមានន័យថាបើនិយាយចំពាក្យទាំងពីរហ្នឹងគឺប្រើបានដូចគ្នាទេយើងនិយាយដល់ចំពោះទៅគាត់ថាថេរដីកាហ្នឹងគឺថាប្រើទៅលើព្រះថេរៈដែលលោកមានតួនាទីតំណែងក្នុងបើយើងនិយាយថាភាសារៀងចំណាស់ឯសង្ឃដីកាយើងអាចច្រឡំទៅនឹងលិខិតសម្រាប់សម្គាល់ការបួសភាសារបស់ព្រះសង្ឃដែលលោកមាននៅឱកាសនៅក្នុងការសាងពភ្នោះវិគ្រោះវិខុគេហៅថាសាមណេរហៅថាសង្ឃដីកាព្រះសង្ឃដីកាកាន់កដាស់សម្រាប់យើងសម្គាល់ពីពេលបួសហ្នឹងដល់ពេលវិខុហៅឆាយាហ្នឹងហើយប៉ាសពតដើម្បីគេអាហ្នឹងពួកបណ្ឌបាតទៅអត់អាហ្នឹងសុំសួរគេអត់ឲ្យបណ្ឌិតហើយថេរានុថេរៈហ្នឹងគឺប្រើបានណាគឺថាពិខុសងទាំងចាស់ទាំងក្មេងអញ្ចឹងទៅមិនអីទេកុំឲ្យថាថេរានុថេរៈជាការប្រមាថអត់ទេអាហ្នឹងបងវតីព្រះមហាចេងសវិញប្អូនសុភាខាងកំពង់ចាមលោកបានចូលរួមអូលសុខសាក់សួរពាក្យថាទូរគុតឬក៏វិមជ្ឈការនឹងសំបកស្រែកខ្លីមែនទែនទៀតណាទុគតភាពនឹងប្រែថាភាពក្រីក្រកណាភាពក្រីក្រភាពលំបាកហើយភាពអត់ឃ្លានអញ្ចឹងទៅទៅហើយមកពីអីគេណាមកពីទុបបបត់កតៈនឹងភាវៈហ្នឹងណាភាវៈនៃជនដែលដល់នៅភាពមិនស្រួលហ្នឹងហៅថាលំបាកហ្នឹងហើយ
ណាទុក្ខតភាពគណៈដល់វិមជ្ឈការយើងធ្លាប់បកស្រាយហើយបកស្រាយហើយគឺអំណាចនៅកណ្ដាលអំណាចថ្នាក់មជ្ឈិមហ្នឹងណាយើងធ្លាប់បកស្រាយពេលវេលាខ្លះឥឡូវមកខាងប្អូនប្រៃវែងលោកបានសួរអំពីវិទ្យាស្យ៉ងព្រះមហាទេពវិទ្យាបូកនឹងស្យ៉ងវិទ្យាស្យ៉ងហ្នឹងគឺជាវិទ្យាដែលគេសូនណាវិទ្យាដូចជាសូនរូបជាដើមព្រះមហាថេបងប្អូនលោកអ្នកសួរវិទ្យានឹងគឺពាក្យខ្មែរយើងហើយពាក្យខ្មែរលាយបាលីសំស្ក្រឹតនោះណាចំណេះវិជាផ្នែកខាងការណែរចនាស្អីមួយដែលតាក់ទងនឹងចិត្តវិញ្ញាណទាល់តែប្រើចិត្តវិញ្ញាណឲ្យវាមូលឲ្យវាធ្លុងតែមួយបានអាចគូចេញជារូបព្រះមហាប៉ែនវិបុលណាឬក៏អាចគិតចេញទៅជាណែគេហៅថានេះកម្មវិធីយើងបច្ចេកវិទ្យាសម័យថ្មីនេះក៏ប្រើវិទ្យាស្យ៉ងនឹងដែរទៀតណាគណៈសូមអរគុណគណៈហើយសម្រួលចុងក្រោយសួរថាចប់ទៅមានបាវឬក៏មាននិមន្តឆានកាទៀវណាដែរទៅបានតំណែងថ្មីថ្មីណាដឹងយ៉ាងម៉េចឲ្យមើលភាសាបន្តទៀតណាសូមអរគុណចឹងសូមបញ្ចប់កម្មវិធីបណ្ណេះគឺលោកអ៊ំថុលលោកបានសាកសួរទៅនឹងជើងឡហើយនឹងអសរឡដែលមានជើងឡហើយនឹងឯកសារដែលលោកច្រឡំពីឯកសារនោះបងអូនជីវ័នសួរទំនៀមពាក្យស្លោកសុភាសិតកតេបងអូនមនិតសួរសុតទេទុតទេញោមដាក់ដៃហើយគឺសួរខាអាគ្នេកំចៃហើយញោមបងអូនពិសិដ្ឋក៏នៅចូលរួមដើម្បីបញ្ចេញយោបល់ពុំបានបកស្រាយហើយវតីក៏បានសាកសួរទៅនឹងសង្កសពសុភាសួរសួរទុទុគភាពហើយនឹងវិមជ្ឈការបងអូនខាងប្រៃវែងក៏បានបកស្រាយនឹងចូលរួមពីអសរឆង់ឥឡូវនេះបងអូនបងអូនរិទ្ធក៏បានចាប់អារម្មណ៍ពីរស់ណាមិញនឹងគាត់ចាប់អារម្មណ៍គឺគួរឲ្យជាទីពិនិត្យពិចារណាមែនទែនគឺចំណុចនេះប៉ុន្តែយ៉ាងណាមិនពេកទេគឺថាការលើកទឹកចិត្តនេះគឺជាការស្រឡាញ់ពេញចិត្តរបស់អាដាមផាន់ផិននិងអូញូបាសិកាសេងឌួងដែលជាទឹកចិត្តរបស់លោកផ្ទាល់ខ្ញុំចែករំលែកយើងគិតថាអ្វីក៏ដោយគឺយើងផ្ដើមចេញពីការបណ្ដោះដោយមេត្តាធម៌រវាងគ្នានឹងគ្នាព្រោះនៅពេលដែលយើងចាំឲ្យមនុស្សម្នាក់យល់តែម្ដងគឺប្រហែលជារឿងលំបាកបន្តិចពីកម្មវិធីសូមអនុញ្ញាតក្រាបថ្វាយបង្គំលានិងចម្រើនពរលា